Luke Pirlo ban banchea yang chbas tha Cristiano Ronaldo nang man aach chou leng krob ka prakuot teang oh ban te. Nu keu da sa tae mula het chombong muoy. Luk kru bong vak thmey robos sai bangkong Juventus keu luk Andre Pirlo ko ban sarapheap tha kot nang riep chom anaphan ka thom muoy samrap Cristiano Ronaldo. ដើម្បីទទួលបានភាពងាយស្រួលនៅក្នុងរដូវកាលនេះខណៈដែលពេលដែលកីឡាកររូបនេះគឺមានវ័យ33ឆ្នាំទៅហើយដែលកំពុងតែឈានចូលទៅឆ្នាំថ្មី1ផ្សេងទៀតសម្រាប់អាជីពដូលីតឡូរបស់ខ្លួនជាក់ស្ដែងគ្រីស្ទីណូរ៉ូណាល់ដូកំពុងតែស្ថិតនៅក្នុងតារាងដែលរកគ្រាប់បាល់បន្ថែមទៀតខណៈពេលដែលក្រុមជូវិនទូសកំពុងតែព្យាយាមលើកពីរង្វាន់គ្រាប់ខណ្ឌស៊េរីអេជាលើកទី10ជាប់ជាប់គ្នារបស់ខ្លួន បន្ទាប់ពីការប្រកួតបើកឆាកសម្រាប់រដូវកាលថ្មីគឺបានយកឈ្នះទៅលើក្រុមសាំបូរីយ៉ាដែលលទ្ធផលបីទៅនឹងសូន្យមិនតែប៉ុណ្ណោះវាក៏ជាជ័យជំនះលើករង្វាន់ដំបូងបង្អស់សម្រាប់អាជីពជាអ្នកចាត់ការក្រុមរបស់លោកផាឡូផងដែរហើយក្រៅពីបញ្ចប់ការប្រកួតនេះគឺលោកបាននិយាយថាជ័យជំនះបន្តទៀតរបស់ក្រុមជូវិនទូសអាចនឹងត្រូវពឹងផ្អែកខ្លាំងទៅលើសុខភាពរបស់រ៉ូណាល់ដូ ហើយកីឡាកររូបនេះនឹងមិនអាចចូលលេងនៅរកការប្រកួតទាំងអស់បាននោះទេលើពីនេះទៅទៀតលោកផាឡូក៏បានប្រាប់ទៅទូរទស្សន៍ស្កាយស្ពតអ៊ីតាលីថាយើងកំពុងតែគិតអំពីវាហើយយើងគឺបានធ្វើការជជែកពិភាក្សាជាមួយគ្នាផងដែរខណៈដែលពេលនេះគ្រីស្ទីណូរ៉ូណាល់ដូហាក់មិនទាន់នឿយហត់នោះទេពីព្រោះយើងទើបតែចាប់ផ្ដើមរដូវកាលថ្មីតែប៉ុណ្ណោះប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមការប្រកួតដែលមិនសូវសំខាន់ យើងនឹងព្យាយាមផ្ដល់ឲ្យគាត់នៅពេលវេលាសម្រាប់ឲ្យបានច្រើនរូបលោកបានបន្តទៀតថាគាត់គឺជាមនុស្សដ៏វាងវៃម្នាក់គាត់ស្គាល់រាងកាយរបស់គាត់ច្បាស់ដូច្នេះគាត់ដឹងថាពេលណាត្រូវសម្រាកឬក៏ពេលណាត្រូវបានបោះជំហានតារាឆ្នាំរបស់ Atletico Madrid ដើម្បីត្រៀមធ្វើតេស្តសុខភាពចូលរួមជាមួយនឹងក្រុមជូវិនទូសប្រភពព័ត៌មានមួយក៏បានបញ្ជាក់ទៅកាន់សារព័ត៌មានគោលថាកីឡាករមរតាកំពុងតែខិតជិតនៅក្នុងការវត្តឡប់ទៅកាន់ក្រុមសេបង់កង់ជូវិនទូសវិញពីក្រុមអាតលេតិកូម៉ាឌ្រីតនារដូវក្តៅនេះជាក់ស្ដែងកីឡាករវ័យ22ឆ្នាំដែលបានលេងឲ្យក្រុមជូវិនទូសនៅអំឡុងរដូវកាលឆ្នាំ2014-2015រូបនេះ កំពុងតែត្រៀមខ្លួននៅក្នុងការទទួលការពិនិត្យសុខភាពដើម្បីចូលរួមជាមួយនឹងក្រុមនៅស៊េរីអេនៅក្នុងលក្ខខណ្ឌខ្ចីជើងសិនចំណាំមិញក្រុមសេបង្កងជូវិនទូសគ្រោងនឹងបង់ថ្លៃកម្ចីចំនួន9លានអឺរ៉ូឬក៏8លានផោនៅក្នុងមួយឆ្នាំបូករួមជាមួយនឹងជម្រើសនៅក្នុងការទិញផ្ដាច់ជាមួយនឹងតម្លៃខ្លួន43លានអឺរ៉ូ ហើយនៅជុំវិញការផ្លាស់ប្តូរនេះផងដែរនឹងធ្វើឲ្យក្រុមជូវិនទូសទទួលបានជម្រើសនៅកីឡាករនៅក្នុងតំបន់ប្រយុទ្ធបន្ថែមទៀតមុនពេលដែលទីផ្សារដោះដូរកីឡាករត្រូវបានបិទទ្វារក្រោយពីពួកគេបានបរាជ័យនៅក្នុងការចុះហត្ថលេខាទៅលើខ្សែប្រយុទ្ធលូអ៊ីសសូរ៉េសនិងខ្សែប្រយុទ្ធអ៊ីឌិនឌីសកូនាពេលកន្លងមក ជាងពីបាសេឡូណាមិនបានប៉ុន្មានផងតារាឆ្នាំរូបនេះក៏បានសម្រេចចិត្តបញ្ចប់អាជីពរបស់ខ្លួនជាមួយនឹងក្រុមជម្រើសជាតិបន្ថែមទៀតសហព័ន្ធកីឡាករបាល់ទាត់របស់ប្រទេសក្រូអាតបានធ្វើការប្រកាសការពីថ្ងៃច័ន្ទកន្លងទៅថាកីឡាករអាវ៉ាន់រ៉ាគីតិកបានសម្រេចចិត្តបញ្ចប់អាជីពរបស់គេជាមួយនឹងក្រុមជម្រើសជាតិហើយជាក់ស្ដែងកីឡាករដែលមានវ័យ32ឆ្នាំបានបង្ហាញខ្លួនប្រមាណជា100 ដងសម្រាប់ក្រុមក្រូអាតខណៈដែលគេគឺជាដៃគូដ៏សំខាន់របស់កីឡាករលូកាម៉ូឌ្រីកសម្រាប់នៅតំបន់បម្រើរបស់ក្រុមសម្រាប់រយៈពេលជាយូរជាង1ទសវត្សកន្លងមកនេះមិនតែប៉ុណ្ណោះតារាឆ្នាំទាំងពីររូបនេះក៏ជាកូនសោដ៏សំខាន់មួយសម្រាប់ក្រុមក្រូអាតដែលអាចឈានទៅដល់វគ្គផ្ដាច់ព្រាត់នៅពីរង្វាន់ World Cup កាលពីឆ្នាំ2013នៅឯប្រទេសរុស្ស៊ី ខណៈដែលបានបរាជ័យនៅក្រោមថ្មីជើងរបស់ក្រុមបារាំងដោយលទ្ធផល4-2ផងដែរយ៉ាងណាមិញកាលពីពេលថ្មីៗនេះកីឡាកររ៉ាគីតិកហាក់បង្ហាញរឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយ
បន្ទាប់ពីរូបគេបានសម្រាប់ចិត្តបញ្ចប់អាជីពជាមួយនឹងក្រុមជម្រើសជាតិនៅក្រៅពីបាននិយាយទៅនៅក្នុងសេចក្តីថ្លែងការណ៍របស់សហព័ន្ធថាការនិយាយលាទៅកាន់ក្រុមជម្រើសជាតិក្រូអាតគឺជាការសម្រាប់ចិត្តដ៏លំបាកបំផុតនៅក្នុងអាជីពរបស់ខ្ញុំគួររំលឹកផងដែរថារ៉ាគីតិកគឺបានកើតនៅក្នុងប្រទេសស្វីសខណៈដែលរូកេគឺបានចាប់ផ្ដើមអាជីពដំបូងនៅឯក្លឹបបាសែលនិងបានលេងតំណាងឲ្យក្រុមយុវជនរបស់សហព័ន្ធបាល់ទាត់ស្វីសផងដែរមុនពេលដែលធ្វើការជ្រើសរើសផ្លាស់ប្ដូរក្រុមជម្រើសជាតិទៅខាងឪពុកម្ដាយរបស់គេវិញដែលរ៉ាគីតិកបច្ចុប្បន្នក៏កំពុងតែស្ថិតនៅក្នុងរដូវកាលដំបូងនៅឯក្លឹបសេវឡាក្រោយពីបានសម្រេចចិត្តបញ្ចប់រយៈពេល6ឆ្នាំរបស់គេជាមួយនឹងក្លឹបបាសេឡូណានារដូវក្តៅនេះមែនជេស្ទ័រយូណៃតេដត្រូវបានគេផ្តល់ជូនឱកាសខ្ចីជើងសម្រាប់តារាឆ្នាំនៅអង់គ្លេសរូបនេះដើម្បីអាចកាត់ចិត្តពី Sancho បានក្រុមសាក្រហម Manchester United ត្រូវបានគេផ្ដល់នៅជម្រើសមួយដើម្បីកាត់បន្ថយការចាប់អារម្មណ៍ទៅលើខ្សែប្រយុទ្ធជាដាន Sancho ជាមួយនឹងការចុះហត្ថលេខាទៅលើកីឡាករសាជំនួសវិញជាស្ដែងក្រុម Watford ត្រូវបានគេនិយាយថាមានឆន្ទៈនៅក្នុងការអនុញ្ញាតឲ្យកីឡាករវ័យ22ឆ្នាំរូបនេះចេញនៅក្នុងលក្ខខណ្ឌខ្ចីជើងនៅរដូវកាលនេះបន្ទាប់ពីពួកគេត្រូវបានកាត់ចេញពីក្របខ័ណ្ឌ Premier League នោះហើយយ៉ាងណាមិញចំពោះការផ្លាស់ប្ដូរនេះនឹងអនុញ្ញាតឲ្យក្រុមរបស់លោក Ole Gunnar Solskjaer ទទួលបាននៅជម្រើសនៅក្នុងតំបន់ប្រយុទ្ធបន្ថែមទៀតដែលមិនចាំបាច់ត្រូវចំណាយលុយដ៏ច្រើនសន្ធឹកសន្ធាប់ដើម្បីទទួលបានការចុះហត្ថលេខាទៅលើកីឡាករជាដឹង Sancho ពីក្រុម Borussia Dortmund ទៀតនោះឡើយគូបញ្ជាក់ផងដែរថាកីឡាករសាគឺអាចសុទ្ធបញ្ចូលទីបាន6គ្រាប់និងអាស៊ីសបានចំនួន6ដងបន្ថែមទៀតនៅក្នុងរដូវកាលដំបូងរបស់គេសម្រាប់លីកនៅអង់គ្លេសជាមួយនឹង Sancho គឺអាចសុទ្ធបញ្ចូលទីបាន20គ្រាប់និងអាស៊ីសបានចំនួន20លើកនៅក្នុងពេញមួយរដូវកាលសម្រាប់ក្រុមនៅអាល្លឺម៉ង់មិនតែប៉ុណ្ណោះដោយយោងទៅតាមរបាយការណ៍ចុងក្រោយពីសារព័ត៌មាន90 minutes ក៏បានរាយការណ៍ថាក្រុម Watford បានផ្ដល់ឱកាសជូនទៅដល់ក្រុម Manchester United ដើម្បីចុះហត្ថលេខាទៅលើកីឡាករឆ្នើមរូបនេះសម្រាប់លក្ខខណ្ឌខ្ចីជើងនារដូវក្តៅនេះដើម្បីដោះទាល់នៅក្នុងតំបន់ប្រយុទ្ធរបស់ក្រុមសិនជាជំនះការពីយុបមិញ Manchester City គឺមានឱកាសបំបែកកំណត់ត្រាប្រវត្តិសាស្ត្រមួយនារដូវកាលក្រោយនៅឯទឹកដីរបស់ Wolves ការពីយុបមិញក្លឹប Mayhew Manchester City បានសម្រេចយកបាន3ពិន្ទុនៅក្នុងការប្រកួតបើកឆាកនៅចំទី1ក្រោយសម្រេចទីដោយកីឡាករ Kevin De Bruyne, Phil Foden និងកីឡាករ Jesus ក្រោយពីការយកបាន3ពិន្ទុនៅជ័យជំនះនោះគឺ Manchester City មិនទាន់ស្គាល់ពាក្យថាបរាជ័យនៅការប្រកួតបើកឆាកចំនួន11រដូវកាលនៅក្នុង Premier League ដែលឈ្នះ10និងស្មើ1ដោយឆ្នាំ9រដូវកាលចុងក្រោយជាប់គ្នាហើយនេះគឺជាឱកាសដ៏កម្រមួយសម្រាប់ក្រុមរបស់លោក Pep Guardiola គឺប្រសិនណាបើរដូវកាលឆ្នាំ 2021-2022 ពួកគេអាចយកឈ្នះទៅលើការប្រកួតបើកឆាកដំបូងទៀតនោះនោះ Manchester City នឹងក្លាយទៅជាក្រុមទី1នៅក្នុងប្រវត្តិសាស្ត្រដែលអាចយកឈ្នះជ័យជំនះនៅប្រកួតបើកឆាក10រដូវកាលជាប់គ្នាគឺមិនធ្លាប់មានក្រុមណាពីមុនមកធ្លាប់ធ្វើបាននោះទេ